ចង់មកគ្នាគ្រូបន្តមេរៀនយើងបាទកាលមុនយើងបានរៀនមេរៀនមុនណាយើងរៀនរបាដែលតគ្នាជាសេរីមានន័យថាបន្តភ្ជាប់គ្នាណាជាសេរីអស់ពីមួយទៅមួយអស់ពីមួយទៅមួយយ៉ាងទៅណាហើយបានឧទាហរណ៍លំហាត់បានច្រើនគួរសមដែរណាចឹងហើយនេះយើងបន្តករណីតជាខ្នែងមានន័យថាយើងមើលនេះរបាទី1ណារបាទី1និងរបាទី2បាទណាឃើញវាតគ្នានេះរបាទី2វាភ្ជាប់គ្នាដោយរបា rigid មួយនេះប៉េនេះអញ្ចឹងរបាពីរហ្នឹងគឺទាញដោយកម្លាំងប៉េណាទាញដោយកម្លាំងប៉េហើយអានេះគឺវាហ្វិចជាប់ជាមួយនឹងខាងលើនេះណាធ្នឹមខាងលើណាអាចថាជាអីមួយយ៉ាងទៅតែវាហ្វិចជាប់អញ្ចឹងរបាទី1និងរបាទី2បានន័យថាពីរហ្នឹងគឺគេបានថាតជាខ្នែងដូចយើងរៀនស៊ីគ្វីអគ្គិសនីអញ្ចឹងតជាខ្នែងអាមុនគឺបានន័យថារបាទី1បន្តភ្ជាប់មកអាទី2ទី3អញ្ចឹងទៅអានេះបានន័យថាទី1ទី2គឺបន្តស្របនេះអញ្ចឹងឃើញទេហ្នឹងហើយតអាហ្នឹងមិនមែនស្របទេអាហ្នឹងតជាខ្នែងណាក្នុងស៊ីគ្វីហៅតជាខ្នែងអូខេអញ្ចឹងរបាទាំងពីរហ្នឹងគឺគេដាក់អញ្ចឹងហើយវារមបន្ទុកប៉េនេះបន្ទុកប៉េណាហើយរបាទាំងពីរហ្នឹងប្រវែងវាគឺ L ណាអញ្ចឹងគេថាម៉េចយើងតាំងអាប៉េនេះបានថាកម្លាំងសរុបណាដែលមានអំពើលើរបាទាំងពីរឬក៏ហៅថា composite section composite section មានន័យថាផ្គុំដោយរបស់ពីរផ្សេងគ្នាគេរបាទី1និងទី2វាមានមុខកាត់ខុសគ្នា A1 A2 E1 E2 បាទអញ្ចឹងយើងតាំងប៉េជាកម្លាំងសរុបដែលទាញសរុប L ជាប្រវែងនៃរបាទី1ទី2ប្រវែងវាស្មើគ្នាណាអូខេអញ្ចឹងA អង A ដឺអញ្ចឹងទៅមកកាត់របាទី1របាទី2 A អង A ដឺមកជា model elastic ណា Young modulus របស់របាទី1របាទី2ណាអញ្ចឹងរបាទី1វាមិនមានពេលដែលយើងទាញកម្លាំងសរុប P មានន័យថានៅក្នុងទី1វាមានកម្លាំង P អង ទី2វាមានកម្លាំង P P ដឺឃើញទេបើថាពេលយើងទាញមកយើងអត់ដឹងថាកម្លាំងនៅក្នុង P អងនៅក្នុងរបាទី1 P អងស្មើប្រមាណទេទាញមកកម្លាំងនៅក្នុង P 2ក៏យើងអត់ដឹងប្រមាណដែរណាប៉ុន្តែយើងគ្រាន់តែដឹងថាកម្លាំងសរុបនេះគឺនេះឃើញទេ P កម្លាំងសរុប P ស្មើនឹង P កម្លាំង P អងក្នុងរបាទី1ចែកនៅក្នុងបូកទៅនឹងកម្លាំង P លើក្នុងរបាទី2តោះណាបន្តមកទៀតធម្មតាកាលណាយើងមានកម្លាំង P អងមកកាត់ A អងយើងអាចចែកទៅមិនចេញសម្ពាធចេញ stress មិនសម្ពាធកងត្រាំងណានេះឃើញ stress in bar កងត្រាំងនៅក្នុងរបាទី1គឺសាច់ ma អងស្មើកម្លាំងចែកនឹងផ្ទៃអញ្ចឹងផ្ទៃវាតាមដោយ A A1 ណាយើងរៀនហើយអញ្ចឹងយើងទាញបាន P អងស្មើសាច់ ma អង A A អងណា A អងណាប្រាំងលីអងលីពុលមែនទេប៉ុន្តែអីយើងអាចយល់បានបន្តទៀតនៅក្នុងរបាទី2ដូចគ្នាកងត្រាំងស្មើអីកម្លាំងចែកនឹងផ្ទៃអញ្ចឹងយើងទាញបានកម្លាំងស្មើនឹងកងត្រាំងគុណនឹងផ្ទៃបន្តមកទៀតយើងយកអាហ្នឹងទៅជំនួសក្នុងសមីការមួយនេះណាសមីការមួយនេះអញ្ចឹងយើងបានកម្លាំងសរុបស្មើកងត្រាំងទី1ផ្ទៃមកកាត់ទី1បូកកងត្រាំងទី2ផ្ទៃមកកាត់ទី2តោះណាបន្តមកទៀតនៅពេលដែលរបាររងកម្លាំងពេអញ្ចឹងធម្មតារងអញ្ចឹងប្រកបជាមានសាច់លូតបាទឃើញសាច់លូតទេបាទនេះប្រកបជាមានសាច់លូតឃើញទេចានេះសាច់លូតនេះគឺប្រវែងនេះគឺសាច់លូតណាអានេះក៏សាច់លូតដែរសំនួរសួរថាតើបើយើងតជាខ្នែងអញ្ចឹងតើសាច់លូតរវាងអាទី1និងអាទី2ដូចគ្នាអត់ delta L1 និង delta L2 បាទ delta L1 និង delta L2 គឺវាដូចគ្នាណាអូខេអញ្ចឹងបើវាដូចគ្នាធម្មតាអេបសាឡុន1ស្មើអីគ្រូបរៀនហើយសាច់លូត delta l អងលើ l អេបសាឡុន2ដូចគ្នាស្មើមិន delta l2 លើ l ដូចគ្នាដោយសារតែវាតអញ្ចឹងកាលណាយើងទាញពេមកមិន delta l អងស្មើ delta l2 បើវាស្មើគ្នាមានន័យថាម៉េចអានេះលេខ2ណាហ្នឹងហើយបើវាស្មើគ្នាមានន័យថាម៉េចអេបសាឡុនអងស្មើអេបសាឡុនឌឺអញ្ចឹងអេបសាឡុនអងស្មើអីណា strength ជាអេបសាឡុនអានេះគឺអេបសាឡុន1អានេះគឺអេបសាឡុន2
Okay.